ឈប់ទៅសិនទៅសិនសិនមកទួអាទៅយីមកដែរវុយទៅមើលលោកគូចិត្តអើបូមទឹកស្រែនេះអូបូមទឹកស្រែបាទអស់ជួយយើងមកនេះជួយជោវាទៅមកវារដូវនេះរដូវខែកដឹកដល់ចឹងទៅឆ្កែវាដល់ញីដល់ឈ្មោះចឹងទៅអាចជួយជោវាចិត្តរត់ទៅពិបាកតាមតរោវាដល់លើអត់ដាក់ច្បាក់វាជាប់អានឹងទៅដាក់ច្បាក់ដាក់ខ្សែចងវាមកទៅរដូវចាំស្រែវាវិញអូលោកគ្រូបូមទឹកទៀតហើយណាគ្រូបូមទឹកទៀតអូត្រីកូនត្រីច្រើនហើយនៅសត្រីច្វាដល់មើលអស់អាត្រីធំធំហ่ะបាទលើវាចងជួចជួនអានេះសិនបាទបានព្រោះអានេះប្រកែកដើរចោលផ្ទះទៅរញីវាខ្លាំងថាមានស្រីស្អាតមើលទឹកឲ្យវាហើយនេះស្រីស្អាតជីងជីងនេះទឹកឲ្យវាហើយនឹងវានៅតែដើរទៀតណានេះអាជួចជួនមិនមើលហើយនេះមិននេះមិននេះអាយមើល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 ណាអាយមើលជីងជីងនេះឆ្កែទឹកអស់ក្នុងភូមិនេះអញមិនឃើញអណាស្អាតជាងជីងជីងទេហ៎មិនគួរអាយនៅតែដើរទៀតអាយមើលនេះនេះស្រីស្អាតក្នុងភូមិនេះស្អាតក្នុងភូមិអាយឃើញទេមើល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 នេះដល់ស្រីស្អាតក្នុងភូមិអាយមើលឃើញទេអាជូក៏ស្អាតដល់ជីងដែរនេះជូជូនោះអាជូម៉ែអាជូក៏ស្អាតទៀតម៉ែអាជូស្អាតទៀតបាទអូចាមីកំហំកាត់បារាំងនោះក៏មិនស្អាតដល់ជីងដែរហើយនៅតែដើរទៀតអញមិនយល់អត់យល់ហ្មងហើយហើយវាចេះតែដើរពេកបាទមកផុតកំផុតរដូវខែកដឹកទេចាំលែងវាវិញបាទអានេះនេះអាមេដើរទៅណាក៏មានគេខំវាបានដែរវាម្ដុំនឹងកែសមត្ថភាពវាទាំងអស់បាទបាទជាងនេះគេទេតោះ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 ចុះអានេះសិនហើយបើលោកគ្រូសិនអត់ចង់ខាងនេះតដឹងហ៎ឲ្យវាមកដល់នេះតែនេះសិនណាចង់នេះវិញហ៎ទៅហើយអើចាប់ត្រីគឺបានជិះមើលលៀងលៀងអូស្រាញ់អានេះបង្ខាស់នេះសត្វត្រីអូអូដល់កោត្រីនេះវាឡើងយឺតឆ្ងាយគុនតែខ្លាញ់ចាប់ដល់ហើយត្រីត្រីធំមកនេះអូយនេះគឺថាត្រីធម្មជាតិក្នុងស្រែ
នេះសម្រាប់ម្ដងឲ្យទឹកវាមកសិស្សសួរកូនត្រីក្រាញ់ត្រីក្រាញ់ត្រីក្រាញ់ច្រើនបាទនេះសិស្សត្រីនេះកំលឹកណាគេចាប់ត្រីបែបធម្មជាតិត្រីនៅក្នុងផុកដូចអត់ឃើញមានកូនត្រីណៃគូមានអត់តើឃើញមានគូកូនត្រីណៃច្រើនត្រីក្រាញ់ត្រីក្រាញ់ត្រីច្វាអូចាប់បាច់បាន2ហ្មងបាទមានប្រខាទឹកអស់ទៅត្រីនៅលើគោហ្មងបាទកូនត្រីរត់ឡើងខាងនេះនោះសត្វត្រីគេទៅត្រីក្នុងផុកយើងមិនអត់ដឹងហ្នឹងឃើញបាទបាទដល់ពេលយើងលូកចាប់ទៅមិនដឹងថាមានត្រីទេគេត្រូវត្រីវាប្រកែរស់នៅអាយ៉ាចូលចូលចូលច្បាត់ដែរចូលចេះចាប់គេឃើញឃើញម្ចាស់ចេះចាប់ត្រីចូលចូលឆក់ចាប់បានចាប់ចាប់បានបាទជីងជីងអីអោះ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 រស់ចាប់ត្រីដែរអាយ៉ាអាយ៉ាអូហាត់រស់ត្រីហ្នឹងណាចេះរស់ត្រីដែរចូលចូលមកព្រៀននៅរស់ត្រីអាចរស់បាននេះចូលចូលណាអោះឆ្លាតណាស់ណាយប្រមុំទឹកឲ្យវាហូរស្រក់បន្តិចចាំយើងបូមតើពេលមានទឹកមកវិញហ្នឹងមកខាងណាមកខាងណាទៅប្រកែរឿងតាមមច្ឆាធម្មជាតិនេះគេថាមិនដឹងកត់រស់បែបណាទេតើមានទឹកណាមានត្រីហ្នឹងមកខាងណាទៅមិនខែប្រាំងខែវស្សាមិនក៏នៅតែកាត់តែនិយាយប្រើថ្នាំប្រៃទៅវានៅអត់បានពុតទឹកខាងលឿនហ្នឹងទឹកហ្នឹងវានឹងក្លុកជើងហ្នឹងស្ងំហ្នឹងតែមានប្រមុំមកហើយទៅយើងអាចបូមថែមទៀតមកជាប់ទៀតអូអានេះរួមអានេះមកកាប់បានស្មាតណាស់នេះចាប់ពំមួយងោចេញមកកូនត្រីក្រាញ់មកឯងមើលអានោះមកខ្លាំងនឹងថាជួតអាយ៉ាឯងដើររុករោត្រៃណាជួតទៅឥឡូវខ្ញុំឆែផ្សិនខ្លាំងហ្នឹងកណ្ដូសារីទេលោកគ្រូចាប់យកទៅលេងទៅលេងបន្តពូជទៀតណាបាទយកទៅលេងនឹងឃើញទឹកនោះអត់មានមិនមានទៅស្លទេបាទបាទបាទតែអីនឹងធំអញទេហើយតាមមើលចុះទៅទឹកអីទេអីទេនេះខាងនេះហ្នឹងអាចយើងទៅលេងទៅឲ្យយើងមកទាន់ខ្លាំងហ៎ហើយចាក់អត់ទូលើមួយមួយអាពុកអូមកពុកជាក់ជាក់យូរទៅចូលទៅទីតោះចូលទៅទីមកទីចាក់ចូលចាប់ត្រីមានត្រាច់នៅការចាប់ត្រីបាទទេ
អូរួមចាំអូបាក់ស្រែបាក់ទីឈ្មោះមិនឈ្មោះបាក់ធម្មជាតិហ្មងបាទខ្ញុំអមនឹងបាក់ប្រឡងបញ្ជូនគ្នាបាទបញ្ជូនគ្រោកឆ្ងាញ់ហើយបាទជួយអមទីបីគ្នាហ្មងបាទជឿជិះបាទជិះចាប់បាទយីអត់ចាំដែរចាប់ត្រីហើយជួយចូលអត់ចាំដែរជួយចូលបាទនេះមកអមបាទត្រូវកាយខ្ញុំនៅផ្ទះចិត្តនេះស្រួលបាទត្រូវកាយអីមកដល់ពុកនៅវាលស្រែយើងមានស្រាច់បាទធម្មជាតិហ្មងមិនបងអមទៅហ៎សលប់ប្រហើបងអមហើយអ្នកសុកឈាមរៀបគេបុកអំពិលគេដាក់មកអមណាបាទគេបុកអំពិលហ្នឹងដាក់មកអមណាប៉ុន្តែខ្ញុំអត់ត្រូវរសជាតិអំពិលមកអមដូចជាអត់ស៊ីគ្នាទៅជួចហ៎ជួចចាប់បានមួយនេះជួចហ៎ចាប់បានមួយហ៎ជួចដល់នេះអើគេចាប់ត្រីដែរជួចចាប់ត្រីហ៎អូលូចាប់ហ៎ខ្លួនហ្នឹងគឺថាជីងជីងនឹងចាប់ដែរងុយបាទហើយអូជីងជីងចុះស្អីដែរជីងជីងហ៎ចាប់បានទេជីងចាប់ត្រីបានទេត្រីបាននេះចុះហិតហិតហ្នឹងចាប់បាននេះហើយហ៎គេស្គាល់ខ្លាំងចាំហើយទៅវិញទៅចូលគេជំនាញចាប់ត្រីហ្នឹងខ្លាំងគេហិតខ្លាំងត្រីហ៎បាទឆ្កែឆ្កែនេះឆ្លាតណាស់ឬចាប់សត្វចាប់អីចុះនេះបាទនេះទៅឲ្យត្រីនៅលើគោចាប់ហ៎តើលើយើងប៉ុណ្ណឹងឲ្យតន់វានៅនឹងកម្លាំងអាចយកទៅលែងនៅស្រះខាងមុខបាទនេះទៅលែងទៅស្រះខាងមុខបាទឲ្យវាបាញ៉ៃយូអាយមកដើរតាមស្រួលទៅបានណាហើយមិនចាំបាច់បលែងនេះតាមផ្លូវទេមកតោះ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 ឲ្យបលែងនេះតាមផ្លូវហ្អែងមកជួយយើងយីអានេះឡើងដល់ទៅខាងណាវិញហ្អែងមកនេះផ្លូវនេះណាយីអានេះតោះផ្លូវនេះណាសោះជួយយើងជីងជីងមកមកមកណានេះណាតែខាងនេះនឹងមកចឹងមកទៅអលិឡាដើរទៅមុខទៅឥឡូវងាកក្រោយស្អីមានស្អីតោះយើងតោះទៅនេះស្រះខាងមុខនេះស្រះខាងមុខនឹងគាត់ជីកទៅយើងមកជីកមកអលិឡាមកប្រុយមក
រត់មកអាចឹងមកចេញមកចេញមកចឹងនឹងតោះតោះយើងតោះតោះតោះជួបខាងណែខាងណែតធនណែគាត់ស្រលឹងមើលគាត់ចេះស្អីមកមកអស់លឿនឡើងលឿនឡើងហើយយូរជាងគេមែនអីហ៎មកយោជីងជីងរស់ស្អីហ្នឹងអារស់ស្អីអាយោអ៊ីចុះវ៉ាជីងយូអស់ចាមកលេះអូយជួយយើងតោះយូយូយូអេកុំតតតែណាគួយចឹងហ៎បាទអូមកគេរត់តាមម្ចាស់គេទៅអត់មកជួយយើងមកលឿនឡើងមកនេះតោះតែជួយយើងតោះមកដល់មកដល់តាមផ្លូវត្រង់មកហើយឥឡូវទៅកលិចមើលឆ្វេងស្ដាំធ្វើស្អីហ៎មានញីណាម្ដុំនេះអត់មានទេតោះអូនេះមកយកត្រីមកលែងតោះដល់តាមដល់មកមកជីងជីងយើងតោះតោះទៅយកត្រីទៅលែងចឹងមកអីគេនេះហើយល្អនេះនេះស្ដាប់បញ្ជាណាណាមកយើងមកលេងត្រីយើងហើយណាអូណាហែមកហែមកជិះហែមកណាមើលអីយ៉ាឆ្លឹកផឹកទឹកថ្លាខ្ចងល្អណាបាទបងប្អូនឲ្យទឹកថ្លាខ្ចងល្អនេះយកត្រីមកលែងនេះស្រះនេះបាទឲ្យវាបានទូរៀនមានជីវិតនេះត្រីក្លៀងមានត្រីក្រាញ់បាទខាងនេះអត់ស្ូវសបោកូនត្រីក្រាញ់នេះត្រីដែលចាប់ពីកន្លែងគេបូមទឹកមិញហ្នឹងបានខ្លះដែរបាទខ្លាយវាងាប់បានជុំប្រញាប់យកវាមកលែងព្រោះវាមានត្រីក្លៀងវាឆាប់ងាប់ត្រីក្រាញ់វាមិនស្ូវអីប្រមាណទេបាទអញ្ចឹងយកមកលែងវាហើយហ្នឹងបាទយកវាមកលែងមកស្រះនេះទឹកច្រើនអញ្ចឹងវាអាចរស់បានយូរបន្តិចបាទហើយនេះក្រៃធំមួយនេះក៏សមដែរបាទនេះឲ្យវាឲ្យវាឲ្យវាទៅហាលទឹកទៅទៅរកក្តីសុខចុះបាទហ្នឹងហើយទៅក្តីសុខចុះហើយក្តីសុខនេះត្រីបាទត្រីក្រាញ់បាទនេះធំធំគាត់បាទនេះបាទនេះវាគួសមបាទវានេះបាទផុតទៅមករដូវទៀតវាឡើងធំបាទនេះឲ្យវានៅក្នុងស្រះនេះទៅអាចរស់បានយូរបន្តិចបាទហ្នឹងហើយបាទធំធំគួសមដែរនេះតូចមួយទេប៉ុន្តែកម្លាំងខ្លាំងដែរបាទនេះត្រីក្រាញ់នេះបាទហ្នឹងទឹកឡាខ្ចងបាទហើយក្រាញ់នេះបាទកូនត្រីក្រាញ់ហ្នឹងបាទចូលទៅបោប៉ុណ្្នឹងបាទធ្វើធំហ្នឹងមានធំ1 2ដែរបាទធំបាទហើយនៅហ្នឹងនេះហើយវាហែទៅលេងទៅបាទហេអត់ចង់ទៅទៀតអ្វីនេះអាទៅចាទៅចាំអីទេគេបក់ដៃគាត់បាយគេនេះបាទគាត់បាយគេទៅទៅបាទចាវាចោះជួយអាចចាប់បានស្អីខ្លះតែមួយមិនបានបងប្អូនឃើញហក់លោតចុះទៅស្រែសម្បើមហ្អាយអញឃើញវាខ្លាំងមើលទៅដូចថាអស្ចារណាអាគេមើលទៅតែវាបាច់ជូនឆ្លាតទៅចាប់ស្អីបានទេអមាននេះណាតាទេស្អាតនឹងបានហក់មិនចាប់បានមួយដែរតាលកោមួយគូចាត់ទៅអូចាប់បានមួយដែរអូចឹងគាត់បានដែរគាត់បានដែរគាត់បានដែរអញ្ចឹងមិនអាចថាបទូបានទេមកជួយយើងគួយហ្នឹងអូខេណាអូខេណាហ្មងគួយណាទឹកណា
ទឹកថ្លាខ្ជុំមកកន្លែងនេះស្រះនេះសម្បូរពេលថ្ងៃក្តៅតិចខ្មែងខ្វៃវាមកហែលលេងហើយបាទវាមកជិះកង់មកប្រសាជាងមកលោតទឹកពងប្រងហែលលេងបលែងនេះគិលគិលនៅហ្នឹងអឺឥឡូវនេះទឹកវាស្រកទៅដល់អញ្ចឹងទៅអត់សើអេមនុស្សទៅមានមកដែរបាទនៅទៅមានមកដែរអញ្ចឹងវាមិនសូវច្រើនដូចលើកមុនបាទច្រើនអ្នកកូនអ្នកភូមិក៏មកលេងនៅហ្នឹងបាទសុបាយណាពួកខ្មែងខ្វៃហ្នឹងមកហត់លោតប្រងប្រងហ្នឹងទៅបាទនៅបាទនេះអាអមស្រែយើងហ្នឹងបាទនេះខ្ញុំមកបែរជាទៅផ្ទះខ្លួនឈួយជូកាដាក់កណ្ដឹកខ្លួននេះបាទប៉ុន្តែស្រុកយើងខាងខេត្តសៀមរាបហ្នឹងគាត់បុកលោះអាដែងបុកអំពិលដាក់មកអមបាទខ្ញុំរសជាតិហ្នឹងដូចជាអត់ត្រូវគ្នាជាមួយខ្ញុំហូបទៅដែរដូចអត់មានឆ្ងាញ់វាឈ្ងុយមកអមទៅវាបាត់អាក្លិនអំពិលខ្ចីយើងហ្នឹងបាទអញ្ចឹងទៅវាផ្លាស់ប្ដូររសជាតិបាទមកជួយយើងតោះមកទៅវិញយើងទៅវិញណាតែយើងវិញមកមកមកយើងទៅផ្ទះហើយនៅធ្វើអីទៀតមកយើងតោះតោះតោះតែយើងវិញប្រយមកប្រយមកហើយនាំមុខមើលអស់វាអស់ចាមើលចាឲ្យទៅខាងមួយទឹកយូអានេះវាហក់ទឹកស្រែខ្លួនវាតារដងប៉ុន្តែតាំងពីជាប់ចងខ្សែទៅវាណាណិតវាដែរតាប៉ុន្តែបើមិនចងវាវារត់ទៅខាងនោះបើរត់ទៅខាងនោះទៅវាពិបាកទៅតាមរោវាបើពួករត់ខែនេះខែហើយឆ្កែដោយនេះឈ្មោលដល់អញ្ចឹងទៅវាចេះរត់តាមគេបើរត់តាមគេទៅថ្ងៃមុនទៅរោវាមកថាទៀតបើរោឡើងមកព្រឹកធំដែរហ្នឹងបាទមកមកឃើញវាសងំនៅផ្ទះគេនោះគូហាងជីងជីងមើលគូមកជីងជីងទៅណាជីងជីងអត់ឃើញអាដូចបាត់ជីងជីងឈឹងទៅមកនេះហ៎ជីងជីងមកពីទឹកលេជីងជីងមកមកជីងជីងចុំទៅណាទៅជីងជីងអាទៅដើរលេងចោលហ៎អូយអូនៅនោះនោះនោះនៅលេងមួយគោនោះនោះលេងមួយគោនៅនោះជីងជីងមកផ្ទះជីងជីងមកផ្ទះអូនៅលេងមួយគោនោះអូអាគោចង់ជុលហ៎គូចង់ជុលនោះសត្រូវអូអូអូគូដាញ់ហ្នឹងគូដាញ់ហ្នឹងអូមកលឿនទៅសម្បើមកអូអូប្រលឿនទៅសម្បើមកអូអាណាមកវាហត់ទឹកព្រុំមកមកមកខាងនេះមកនេះមកមកជីងជីងទូរូទូរូទូរូអាយ៉ាឡៃរត់ទៅចាប់ស្អីណាទៀតហើយមកលឿនឡើងអូអូឃើញទៅក្បាលហ្នឹងឃើញទៅក្បាលហ៎អូដោះអស់ចាលុតព្រុំអូលុតព្រុំមកជីងជីងហក់ព្រុំមកហក់ព្រុំមកហក់ព្រុំមើលមើលហក់មើលហក់មកអើហកមកហកប្រុងមកអើហើមកអីកូមកហើអីយូអចាអូដល់ហើយដល់ហើយយ៉ាអចាមែនអចាមែននេះមកមួយទឹកអាមួយទឹកប្រុងអាមួយទឹកអាមួយទឹកមើលអាជួជួនេះក៏ចឹងដែរមួយទឹកចឹងហ្នឹងហើយអូគំនោមហ៎ហើយទឹកប្រងមកជីងហើយប្រងមើលខ្ញុំទុំពងឆ្ងល់ដែរពេលយើងមុជទឹកដោះសាប៊ូវិញខ្ញុំទិញទាំងអាសាប៊ូការពារសัตว์ចៃតកែអីផងមុជទឹកវាទឹកដងយើងហ្នឹងទឹកម៉ាស៊ីនយើងហ្នឹងយើងមុជទៅវាធុំក្លិនធុំក្លិនដោយអាក្លិនឆ្កែសាឆ្កែក្លិនណាបាទតែដល់មុជទឹកស្រែចេះអត់អីវិញដូចចម្លែកដែរខ្ញុំអត់ដាច់ជួបប្រទះដែរនេះទុំមកពេលខ្ញុំមានឆ្កែហ្នឹងទៅខ្ញុំមុជទឹកទៅហើយចេះតែបានពីរបីថ្ងៃធុំក្លិនណាពីបងឯងធុំក្លិនអាសាវានឹងហើយសាប៊ូទិញសម្រាប់ដបប្រមាណ5 6ដុល្លារផងណាសម្រាប់សម្លាប់សត្វចៃសត្វតោងរោមនឹងហើយតកែកូនតកែទីទូចខំតាមរោមវានឹងពេលកក់ទៅវាងាប់តកែនឹងស្វិតនឹងរោមនឹងហ្មង
ប៉ុន្តែទៅ3 4ថ្ងៃធំក្លិនណាដូចក្លិនឆ្កែក្លិនឆ្កែរៀងដូចសាឆ្កែអញ្ចឹងណាប៉ុន្តែពេលវាមួយទឹកស្រែខ្លួនវានេះមកទឹកអត់ទាន់ធំក្លិនផងដូចជាចម្លែកដែរណាធម្មជាតិយើងបាទបាទនៅម្ដុំនេះវាមានមេឆ្កែតែ2 3ទេបែនពេលមីជូម៉ែមីជូនេះចាស់ខាងនោះហើយតែខាងនោះមានមួយទៀតទៅចាស់អ៊ំគាត់ដាំតកួននោះមានមួយទៀតប៉ុន្តែនោះគេចាក់អូខេហើយគេចាក់ថ្នាំអូខេទៅគេឲ្យថ្នាំអូខេលាបទៅអាហ្នឹងមិនត្រូវការប្រុសឈ្មោះអីទេហ្នឹងហើយគេសភាពនារីនៅផ្ទះប៉ុន្តែពួកឆ្កែឈ្មោះច្រើនណាស់មកទាំងផ្ទះ2 3 2 3បាទនៅអ្នកភូមិអ្នកស្រុកគាត់ចាំតែឆ្កែឈ្មោះទេបាទដល់លើនខែក្តឹកចឹងទៅវាឆ្កែវាដោយញីដោយឈ្មោះចឹងវាស្រោទៅស្រោមកតាមមុខផ្ទះខ្ញុំនេះគិតផ្ទះខ្ញុំហ្នឹងបានយប់ឡើងម៉ោង2 10ម៉ោង1ឬសូឆ្កែធូបផ្ទះដេញគ្នាចឹងទៅដល់ចឹងខ្ញុំចងអាមួយនេះបាទមួយនេះវាចងវាទៅវាមានភាពកក់ក្ដៅខ្ញុំខ្លាចវារត់តាមគេទៅបាទរត់តាមគេទៅអញ្ចឹងខ្ញុំចងវាទាំងយប់ទាំងថ្ងៃបាទពួកអត់ទុកចិត្តដែរពួកថ្ងៃមុនក៏នៅបលែងវាបន្តិចរត់បាទតាមរោវាមកព្រឹកមកតែឃើញវាទៅសងំផ្ទះគេខាងនោះអឺប៉ុន្តែលើវានឹងនៅព្រោះចងវាជាប់ប្រហែលខែកន្លះខែនេះបាទដែរមិនសូវបានមានសេរីភាពដូចមុនទេប៉ុន្តែយើងដឹកវាដើរលេងព្រលឹមឡើងយើងដឹកវាចេញទៅជួអាចជួនោមទៅប៉ុន្តែវាចេះណាចងប្រវត្តិយើងអាចជួអាចជួនោមដាក់ផ្ទះទេបាទនោះអាចដើរទេវាចេះណាវាទ្រាំព្រលឹមឡើងតព្រលឹមឡើងបានយកដឹកវាដើរទៅបានវាទៅអាចទៅនោមនៅតាមវាលស្រែមកលឿនឡើងមកមកមកទៅផ្ទះមកណាមកជីងជីងមកមកជួយយើងមកតោះតទៅផ្ទះយើងមិញតោះមកយើងតោះអោះទៅបើអូយ៉ាហៅភ្លាមមកដល់ភ្លាមហ្មងអស់ចាមែនអ្ហាអស់ចាអស់ចាណាបាត់ជីងជីងនេះក៏ចេះដែរបាត់លវៀនណាជប់ឡើងភ្នែកអត់មាននៅស្ងៀមទេបាទកុំអោយទៅលឺសូរស្អីដើរកាត់ស្អីមកគឺវាព្រោះឲ្យដំណឹងយើងយកប្រលប់អីគឺវាអត់ដេកទេបាទឆ្កែពីរនេះគឺចេះណាចេះណាបាទស្រឡាញ់វាណាលំឡើងយកជីកជីកជុំនេះមកទៅមុជទឹកយើងមុជទឹកម្ដងទៀតហើយមិញដូចទៅមុជមិនអស់ទេមកមកមកជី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 កទៅរទៅរទៅរទៅទឹកទាំងអស់គ្នាណាមិនបានមកនេះមកមកមកខាងនេះមករឹកជ្រៅបន្តិចនេះមកបន្តិចខ្លាខ្ចងទឹកខ្លាខ្ចងអូល្អមកខ្ញុំមុជឲ្យជីកជីកហ្នឹងមកជួយយើងជួយយើងមកជួយមកយើងមួយទឹកមួយទឹកចេញណាមួយទឹកទឹកអស់ជីងជីងអាណៃណៃជីងជីងយំហើយអូអាជីងជីងលុយមកជួយក៏លុយដែរជួយជួយក៏លុយដែរជួយក៏លុយដែរជីងជីងយំហ៎អូមកជីងជីងស្រាប់ទឹកទឹកមកជីងជីងជួយជួយក៏លុយជីងជីងអ្ហាអង្គុយអង្គុយជីងជីងអង្គុយមើលបុកពងទៀតទៅព្រោះឯងនោមចេះយើងពងនឹងឯងនេះអូខ្ញុំឡើងឆ្កែនេះជាងឆ្កែឈ្មោះអេនេះឆ្កែឈ្មោះក៏យ៉ាងដែរជួនេះគឺអស្ចារ្យឆ្កែឈ្មោះគឺឆ្កែជួជឆ្កែចេះនេះចេះណាបានប្រហាត់លេងហ្គេមនេះអីប៉លឹកខាន់លេងហ្គេមយូរដែរឡើយរវល់ទៅហ្គេមយូរហើយមកចាប់ដៃមួយដែរចាប់ដៃមួយទៅឲ្យលុយតិចណាតិចមកទៅចុះសំដៅទៀតមកជីងមកណាជីងតិរីតិរីតិរីជីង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 មកជីងជីងមកជីងជីងមិនដឹងសឹកដុសរីអាថ្មីហ្នឹងអាមើលទៅមកទីណារឹងសឹកអាថ្មីនេះហ្នឹងឯងនិយាយថាក្លិនមាត់គួរសមដែរគួរ
ឡងកុយបោះទៅចុះទៅចុះកុយទៅចាទៅចង់ពួងចាស់ហើយនេះយកមកដឹកចង់ទុញហេតុទៅអានេះហ៎ជីងជីងម៉េះជីងជីងមកម៉េះអីជីងជីងមិនហើយគេអត់មកវិញទៀតទេហ៎អត់ចូលចូលខាងមុខដាក់មួយថ្ងៃពេញតាហើយកពួងម្ចាស់ហើយនេះដល់ហើយវាទឹកឲ្យទឹកតូចឲ្យមួយហ្នឹងគេហាងនេះគេហាងឈីតឈីតណាមកកុយកុញលៀងគូតឯងមើលលៀងគូតនឹងផងអានេះហើយលៀងគូតលៀងគូតជោចសិនមានសាលៀងគូតឲ្យឆ្កែមដល់ណាសាច់កែងឆ្កែតារាណាអីមិនធម្មតាតែលៀងគូដូចឆ្កែនេះអូមាត់គេនេះមិនចាក់ដូចថ្មិញដូចថ្មិញឲ្យទៀតនឹងប៉ុន្តែថ្មិញសស្រាច់អីថ្មិញគេសល្អណាស់នេះថ្មិញគេសអាសស្អាតណាស់មើលមើលអីអូចង្គំតុំតុំទៅអាខំគេងប់មិនអីអាខ្លាំងដល់មកយូរខ្លាចតាសាអត់ជួយយ៉ាតើទៅកុយទៀតចូលគេអត់កុយឲ្យគេកុយគេឲ្យទឹកពូមនេះមកទឹកគេបាត់ជុំខ្លាន់នោះបូតបូតទឹកចេញនោះបូតទឹកចេញបាត់ធ្វើស្អាតហ្នឹងសាសស្គូប៉ុណ្ណឹងភ្លឺហីអើទៅទៅនៀនតែទៅតាបាត់ហើយបាត់អមោហើយអាកជីងស្រាច់ហ្មងហើយជីងជីងស្រាច់ហ្មងជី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 ងមួយតែប៉ុណ្ណឹងទៅពលនឹងស្មៅដល់បាត់ហើយណោះអូមានជីងជីងមកជីងជីងមិនឯមើលជីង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 មិនឯមើលចូលចូលបាត់អមោះហើយជីងជីងហើយលេងមកបាក់ស្រែកហើយជីងជីងខានមកលៀងកកវាញ៉ាំមិនឃើញអូគេទៅពលគេសានខ្លួនគេពលចំបើងនោះវិញទៅមកមកខែមហ្នឹងហ្នឹងអាស្មៃនៅក្រៅបើតោះតោះយើងណាតោះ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 អានទៅមកដល់មកនេះយើងអាអូលៀងតែជើងសិនលៀងជើងជើងសិនបានបានជើងជើងឃើញមួយទឹកអីអាបងចូលហើយរត់មកដែរតែចេះឆ្កែហ្នឹងគិចគិចមិញណាវាសាមខ្លួនវាទៅតោះយើងតោះជួជុំជីងជីងតើយើងទៅផ្ទះវិញផ្ទះវិញអូមិនបានលាងធុងនេះមិញតាំងទៅលាងនៅផ្ទះអូអាជួជុំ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 ជួបឯងឯងអត់បាននេះអញប្រហែលហើយអត់បានទេថ្ងៃមុនត្រូវឲ្យឡើងវីវក់មួយថ្ងៃទៅហើយថ្ងៃមុនគាត់ត្រូវឲ្យមកព្រឹកធំណាហើយសង្ងំនៅផ្ទះមេនោះអញនេះយុះយុះអង្គុលបងThank you.
ោះយើងទៅចាប់វិញជួចតោះអូអូហាទៀះតោះទៅទៀះទៅទៀះវិញតើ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 តោះតើជីងជីងមកទៅទៀះតោះទៅទៀះយើងតោះអូខែក្តឹកខ្យល់មកលហើយស្រួលណាខែខ្យល់ហើយវូមកហ្មងតោះតែយើងតោះទៅទៀះអាយ៉ានេះទៅទុកតាំងយកយកតោះមកហូអលាក់ទៅទឹកល្អណាអ្នកទឹកល្អណាអានេះត្រាប់ទៅចងវាកន្លែងនេះឲ្យវាដើរលេងគ្នាទៅអាចដើរលេងនឹងបានហើយយើងថ្ងៃទីទៅបន្តវានាំវាដើរលេងតាមវាស្រែបន្តិចទៅងាយឡើងភាសាទៀតថាព្រឹកភាសាខាច់ហើយយើងជ្រេរតិចភាសាយើងជប់ជិបដេកភាសាទៀតទៅបានវាបានដើរទៅវាស្រែទៅជួអាចជន់នោមហិតដល់ទៅចងទៅអនិតវាដែរបាទឆ្កែវាធ្លាប់ដើរចុះដល់ឡើងប៉ុនអាចប្រហែលបានព្រោះពីរដងមួយទៅហើយដែលវាទៅបាត់ឈឹងទៅហើយធ្វើឲ្យខ្ញុំបារម្ភព្រោះធ្លាប់បាត់វាម្ដងមកតាំងពីបាត់ម្ដងមកខ្ញុំមានអារម្មណ៍ដូចភ័យខ្លាចបាត់បងវាជាលើកទី2ទៀតឲ្យទៅប្រហែលខ្សែទីគឺវាវឹងទៅបាទវឹងទៅតាមរោបាទសេចហៅរោតាមស្រុកតាមភូមិនឹងគលូទៅសងំនៅផ្ទះគេមករោថ្ងៃមុននឹងរោទំមទៅឃើញពេលព្រឹកចឹងប្រឡែងភាសាទៅហើយបាទប្រឡែងភាសាវាទៅអាចណូមភាសាអញ្ចឹងទៅបាទដល់ពេលថ្ងៃភាសាទៀត1ម៉ោងអីអញ្ចឹងទៅឲ្យវារត់លេចិត្តចិត្តទៀតហ្នឹងបាទយើងមើលវាអញ្ចឹងទៅលេចិត្តចិត្តទៀតទៅវាណាត់វាដែរវាយើងដាក់ចង្វាក់វាអញ្ចឹងឆ្កែវាធ្លាប់រត់លេងសេរីតាមចិត្តវាពីមុនហ្នឹងវាទៅតាមខ្ញុំពេលខ្ញុំទៅច្រូតស្រូវពេលខ្ញុំទៅបឹងខាងក្រោយផ្ទះអីវាតាមបឹងតានៃចិត្តបឹងបរាណនៅខាងជាប់ភ្លៀកផ្លូវខាងនោះវារត់តាមទៅជាមួយបាទបើលើដាក់ច្បាប់វាកាន់ជាប់តាមទៅដើម្បីកុំឲ្យវារត់ទៅផ្ទះគេបាទប្រហែលយើងតាមរោពីរដងរួចទៅហើយបាទតាមរោវានឹងគឺលំបាកខ្លាំងបាទតាំងពីវាធ្លាប់បាត់ម្ដងមកធ្វើឲ្យយើងមានអារម្មណ៍មួយខ្លាចបាត់វាជាលើកទី2ទៀតបាទអញ្ចឹងបាត់វាលើកមុនបាត់ឡើង2អាទិត្យហ្នឹងបាទបាទជីជីនេះជីជីមកនេះមកនេះរត់ទៅណាវិញអាជីជីនេះបានមកជីជីនេះក៏លវាដែរថ្ងៃនឹងប្រុចទឹកប្រុចមកណាបាទព្រលឹមឡើងនឹងគឺងើបលឿនណាបាទភ្នែកវាលវាថាមើលឆ្វេងមើលស្ដាំមុខក្រោយនឹងគឺអត់បានទេអ្នកដើរយប់ប្រលប់អីគឺលឺលឺសូរសំឡេងសัตว์ដើរអីហ្នឹងមនុស្សដើរអីម៉ូតូអីចឹងក៏ស្ព្រូដែរឲ្យតំណឹងយើងណាបាទចេះណាស់នេះបាទចេះណាស់ទំយកមកបានប្រហែល3ខែទេនេះ3ខែបាទចេះណានាងនេះបាទនឹងប្រហាត់លេងហ្គេមចេះបានខ្លះខ្លះហើយលេងហ្គេមបានខ្លះហើយនឹងដឹកកទេសបានយើងបាយអីនឹងចេះស្ដាប់ហ្នឹងថាអត់តន់ឲ្យស៊ីបាយទេគឺអត់តន់ស៊ីទេបាទនឹងចាំយើងចឹងមកចាំតើយើងថាឲ្យស៊ីបាយបានស៊ីនឹងចេះអង្គុយចាំអង្គុយអីហ្នឹងបាទគឺវាចេះបានច្រើនថែមទៀតហើយខ្ញុំទៅទុកសិន